តាមការអញ្ជើញរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាដាមកៃរ៉ាឡាហ្សាណានាហ្គោម៉ៅនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការពារជាតិនិងសន្តិសុខនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម័រឡេស្តេនិងអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាពីថ្ងៃទី5ដល់ថ្ងៃទី9ខែកញ្ញាឆ្នាំ2013អាដាមកៃរ៉ាឡាហ្សាណានាហ្គោម៉ៅនឹងជួបសម្ដែងការគួសមជាមួយនឹងសម្ដេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភានឹងជួបពិភាក្សាការងារជាមួយនឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រៅពីនេះអាដាមនឹងអញ្ជើញទៅទស្សនានៅប្រាសាទអង្គរនៅខេត្តសៀមរាប